សម្ដេចហេងសំរិនគឺបានដឹកនាំគណៈប្រតិភូអញ្ជើញទៅចូលរួមកិច្ចប្រជុំអាយប៉ានៅឯប្រទេសម៉ាឡេស៊ីនៅវេលាម៉ោង 11:30 នាទីថ្ងៃត្រង់ថ្ងៃទី7ខែកញ្ញាឆ្នាំ2015នេះគណៈប្រតិភូចងខ្ពស់រដ្ឋសភាកម្ពុជាដែលដឹកនាំដោយសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាបានអញ្ជើញទៅចូលរួមមហាសន្និបាតអន្តរជាតិអាស៊ានឬក៏ភាសាអង់គ្លេសយើងហៅថា AIPA លើកទី36នៅឯទីក្រុងកូឡាឡាំពួរនៃប្រទេសម៉ាឡេស៊ីដែលបាននឹងកំពុងប្រព្រឹត្តទៅបាទចាប់ពីថ្ងៃទី6រហូតដល់ថ្ងៃទី12ខែកញ្ញាឆ្នាំ2015បើយោងតាមសេចក្តីជូនដំណឹងរបស់អគ្គលេខាធិការដ្ឋានរដ្ឋសភាបានបញ្ជាក់ឲ្យដឹងថាអន្តរសភាអាស៊ានឬក៏ AIPA គឺបានបង្កើតឡើងនៅដើមទសវត្សរ៍ឆ្នាំ1970ហើយតែឆ្នាំ2015នេះប្រទេសម៉ាឡេស៊ីធ្វើជាម្ចាស់ផ្ទះរៀបចំមហាសន្និបាតអាយប៉ាលើកទី36ដែលមានការចូលរួមពីសភានៃបណ្ដាប្រទេសជាសមាជិកអាយប៉ាទាំង10បាគណៈប្រតិភូប្រទេសអ្នកអង្កេតការអគ្គលេខាធិការអាស៊ាននិងអគ្គលេខាធិការ APU សេចក្តីជូនដំណឹងដដែលក៏បានបញ្ជាក់ផងដែរថាមហាសន្និបាតអាយប៉ាលើកទី36នេះដែរបានប្រ rupt ធ្វើឡើងក្រោមប្រធានបទការជំរុញសហគមន៍អាស៊ានដោយយកប្រជាពលរដ្ឋជាស្នូលដើម្បីទទួលបានកំណើនគ្រប់គ្នាជាមួយគ្នានេះដែរនៅក្នុងមហាសន្និបាតក៏មានការរៀបចំនៅកិច្ចប្រជុំបាទតាមគណៈកម្មាធិការនានារបស់ខ្លួនជាច្រើនដូចជាគណៈកម្មការស្ត្រីអាយប៉ាគណៈកម្មាធិការនយោបាយគណៈកម្មាធិការសេដ្ឋកិច្ចគណៈកម្មាធិការសង្គមកិច្ចគណៈកម្មាធិការរៀបចំនិងមានរៀបចំបើវេទិកាសម្រាប់ការសន្ទនាជាមួយបណ្ដាប្រទេសអ្នកសង្កេតការអាយប៉ាផងដែរសម្ដេចអគ្គមហាពញាចក្រីហេងសំរិននឹងធ្វើមាតុភូមិនិវត្តន៍មកកម្ពុជាវិញនៅល្ងាចថ្ងៃទី9ខែកញ្ញាឆ្នាំ2015ចំណែកឯកណៈប្រតិភូសភាកម្ពុជាមួយចំនួនទៀតនឹងបន្តចូលរួមកិច្ចប្រជុំនានានៅក្នុងមហាសន្និបាតអន្តរសភាអាស៊ានរហូតដល់ថ្ងៃបិទបញ្ចប់